សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ។បាទសូមគ្រប់និងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារា។ខណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដាននូវព័ត៌មានមួយចំនួនដែលព័ត៌មានទី1នេះក្រោមចំណងជើងថាកំពូលតារាចម្រៀងអុកញ៉ាខេមរៈស្រីមុនប៉ះកំពូលតារាចម្រៀងអុកញ៉ាព្រះសវ័តលើកទី2តើមួយណាខ្លាំងជាងបាត់តារាចម្រៀងលោកខេមរៈស្រីមុនបានចូលក្នុងផលិតកម្ម Galaxy ជាផ្លូវការកាលពីថ្ងៃទី13ខែមករាឆ្នាំ2023ប៉ុន្តែគ្មានសន្និសិទកាសែតត្រង់ទ្រីធំនោះទេគឺមានតែការចុះកុងត្រារវាងលោកខេមរៈស្រីមុននិង Galaxy តែប៉ុណ្ណោះចំណែកឯរឿងលោកខេមរៈស្រីមុនចុះកុងត្រាប្រមាណឆ្នាំនិងទទួលបានប្រាក់ខែប្រមាណនោះត្រូវបានអ្នកដឹកនាំសម្ដែងខារ៉ាអូខេម្នាក់ដែលស្និតលោកខេមរៈស្រីមុននៅក្នុងផលិតកម្មមួយនេះមិនហ៊ានបញ្ចេញឡើយនៅពេលដែលអ្នកសារព័ត៌មានសាកសួរតាមទូរស័ព្ទកាលពីពេលថ្មីៗនេះដោយលើកហេតុផលថាមេមិនចង់ឲ្យប្រាប់ពីរឿងលំអិតរបស់ស្រីមុនមុនពេលដែលចេញបទចម្រៀងយ៉ាងណាមានដំណឹងថាលោកខេមរៈស្រីមុនបានចុះកុងត្រាជាមួយនឹងផលិតកម្ម Galaxy Novatra រយៈពេល5ឆ្នាំដូចគ្នាទៅនឹងលោកព្រះសវ័តដែរតាមរយៈការចូលជ្រោកនៅក្នុងផលិតកម្ម Galaxy Novatra នេះប្រកាសថាលោកខេមរៈស្រីមុនត្រូវជួបតតាំងជាមួយនឹងលោកព្រះសវ័តជាលើកទី2បន្ទាប់ពីអ្នកទាំងពីរបានរួមទ្រនំជាមួយនឹងគ្នានៅក្នុងផលិតកម្មរស្មីហងមាសជាង3ឆ្នាំគឺកាលពីឆ្នាំ2017ដល់ឆ្នាំ2020ហើយច្បាស់ណាស់ថាការប្រជែងគ្នាជាថ្មីនឹងកាន់តែក្តៅកគុកជាក់ជាមិនខានឡើយដោយឡែកសម្រាប់ fan តារាចម្រៀងទាំងសងខាងវិញពួកគេបារម្ភជំនួសខ្លាចតែតារាទាំងពីរចង់ឈ្នះចង់ចាញ់គ្នាខ្លាំងពេកមិនអាចរួមទ្រនំជាមួយនឹងគ្នាបានដោយកាលពីនៅហងមាសព្រោះភ្នំមួយមិនអាចមានខ្លាពីរបើទោះបីជាលោកខេមរៈស្រីមុនត្រូវតែកាយជប់លៀងធំថ្ងៃប្រកាសរួមរស់ជាមួយនឹង Galaxy នោះលោកព្រះសវ័តក៏ទៅអបអរក្តីប៉ុន្តែចំណុចនេះត្រូវបានអតីតតារាហងមាសម្នាក់ធ្លាប់អះអាងថាគ្មានហានិភ័យនោះឡើយលោកនោះសឹកធ្លាប់បានប្រាប់អ្នកសារព័ត៌មានថាលោកព្រះសវ័តនិងលោកខេមរៈស្រីមុនអាចច្រៀងនៅក្នុងផលិតកម្មតែមួយជាមួយនឹងគ្នាបានអត់បញ្ហាអីនោះទេតែបើតារាទាំងពីរអត់ត្រូវគ្នាកាច់កងគ្នានោះគឺមកពីអ្នកគ្រប់គ្រងខ្សោយប៉ុន្តែទស្សនិកជនវិញចាប់អារម្មណ៍ថាសិស្សប្អូនខេមរៈស្រីមុននិងសិស្សច្បងលោកព្រះសវ័តប្រជែងគ្នាយ៉ាងស្វិតស្វាញបំផុតជិត10ឆ្នាំហេតុនេះការប៉ះគ្នាសារជាថ្មីនេះប្រកាសជាម្នាក់ម្នាក់មិនចង់ធ្វើជាតួរងនោះឡើយបើទោះបីជាឪពុករបស់លោកខេមរៈស្រីមុនធ្លាប់បានប្រាប់អ្នកសារព័ត៌មានថាលោកខេមរៈស្រីមុនចាត់ទុកលោកព្រះសវ័តដូចជាគ្រូក្តីតែតាមរយៈការឈរជើងនៅហងមាសជាមួយនឹងគ្នាកន្លងមកមហាជនមើលឃើញថាតារាទាំងពីរចង់ធ្វើទូឯករៀងខ្លួនបាត់គូបញ្ជាក់ផងដែរថាលោកខេមរៈស្រីមុនបានចាប់អាជីពចម្រៀងរយៈពេល19ឆ្នាំគឺចាប់តាំងពីឆ្នាំ2004រហូតដល់ឆ្នាំ2023មកហើយនឹងឈរជើងនៅផលិតកម្ម4ផ្សេងគ្នាគឺផលិតកម្ម YouTube Sunday ហងមាសនឹងបច្ចុប្បន្ននេះគឺផលិតកម្ម Galaxy Novatra នេះឯងចំណុចខ្លាំងរបស់លោកខេមប៊ុនថៃគឺលោកមានបងប្រុសឈ្មោះថាលោកខេមរៈភិរុនជាអ្នកនិពន្ធបទចម្រៀងឲ្យផ្ទាល់ដែលមានន័យថា
អាជីពចម្រៀងរបស់តារាថ្មី Galaxy រូបនេះទៅមុខឬក៏ថយក្រោយនៅលើលោកភិរុនជាអ្នកកំណត់តែទស្សនិកជនជឿថាលោកព្រិសវត្តដែលបានចូលទៅក្នុងផលិតកម្ម Galaxy នវត្រាមួយនេះតាំងពីថ្ងៃទី25ខែសីហាឆ្នាំ2020ហើយពេលនេះច្រៀងជាង2ឆ្នាំនៅតែមិនទាន់មានបទផ្ទុះដូចនៅហងមាសនោះក៏ជាបញ្ហាចោតមួយដែរថាតើលោកខេមរៈស្រីមុននឹងជាប់គាំងបែបនេះឬមួយក៏លោកនៅតែខ្លាំងទៅដល់ទីណាអាចធ្វើព្យុះភ្លៀងនៅទីនោះបានតទៅទៀតអ្វីដែលគួរឲ្យកត់សម្គាល់ផងដែរនៅឆ្នាំ2023នេះតារាចម្រៀងប្រុសលំដាប់ជួរមុខទាំង3ដួងគឺលោកព្រិសវត្តលោកខេមរៈស្រីមុននិងលោកខេមជ្រឹកនៅផលិតកម្ម Galaxy តែមួយហេតុនេះហើយទាំងហងមាសនិងផលិតកម្មផ្សេងៗទៀតប្រកាសជាពិបាកទប់ទល់ជាមួយនឹងផលិតកម្មថ្មីហ៊ានចាយលុយធំនេះជាក់ជាមិនខានគណៈអ្នកជំនាញសិល្បៈធ្លាប់បានដាស់តឿនហងមាសថាបើផលិតកម្មនេះអត់ទាំងលោកព្រិសវត្តនិងលោកខេមរៈស្រីមុននោះនឹងរងាឥឡូវតារាទាំងពីរគឺពិតជាដើរចេញពីហងមាសហើយទៅរួមទ្រនំតែមួយជាមួយនឹងគ្នាទៀតផងដែលធ្វើឲ្យហងមាសពិបាកនឹងទប់ទល់ជាមួយនឹងអតីតតារារបស់ខ្លួនហើយនេះហើយគេជឿថាការប្រជែងទីផ្សារចម្រៀងនៅឆ្នាំ2023អាចនឹងចាប់ផ្ដើមម្ដងទៀតរវាងតារាទាំងពីរមជ្ឈដ្ឋានមហាជនរងចាំមើលថាតើលោកព្រិសវត្តនិងលោកខេមរៈស្រីមុនដែលឡើងងារជាញាដូចគ្នាកាលពីឆ្នាំ2022ប៉ះគ្នាលើកទី2នេះតារាចម្រៀងទាំងពីរអាចចាប់ដៃគ្នាធ្វើការបានដោយរលូនដែរឬទេឬមួយក៏ភ្នំមួយខ្លាពីរដាច់ខាតត្រូវតែមានម្នាក់ណាមួយដែលចេញដោយការមុនទៀតបាទដូច្នេះព័ត៌មានទី1នេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយក៏សូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដាននៅព័ត៌មានទី2ដែលជាព័ត៌មានបន្តសូមស្វាគមន៍មកកាន់ព័ត៌មានទី2ក្រោមចំណងជើងថាប្តីល្អលោកហេងគឹមហៀងសាក់រូបលបរិយានៅលើដើមទ្រុងអ្នកខ្លះថាបាត់ហើយអ្នកខ្លះទៀតថាអត់ដូចទើបឆ្លើយតបវិញយ៉ាងជឿជាក់ថាបាទអ្នកនាងលបរិយានិងលោកប៉ូលីសរូបសង្ហាឈ្មោះថាហេងគឹមហៀងបានព្រមព្រៀងគ្នាចូលរួងការតាមប្រពៃណីកាលពីថ្ងៃទី15ខែធ្នូឆ្នាំ2022កន្លងទៅដោយគិតមកដល់ពេលនេះមានរយៈពេលប្រមាណ1ឆ្នាំហើយក្រោយរៀបការពួកគេក៏មានដំណក់ឈាមរួមគ្នាជាកូនប្រុសបន្ទាប់ពីពពោះរយៈពេលប្រមាណ9ខែអ្នកនាងលបរិយាបានវះកាត់សម្រាលកូនប្រុសដោយជោគជ័យកាលពីថ្ងៃទី12ខែធ្នូឆ្នាំ2022ដោយដាក់ឈ្មោះថាហៀងអារីយ៉ាផាយុហៅថាតនតនរហូតមកដល់ពេលនេះតនតនមានអាយុ1ខែហើយហើយពួកគេទើបតែធ្វើការបង្កក់កូនកាលពីថ្ងៃទី12ខែមករាឆ្នាំ2023កន្លងទៅនេះនិយាយពីលោកហេងគឹមហៀងវិញតាំងតែដើរតួនាទីជាបុរសល្អតាំងពីមុនពេលរៀបការរហូតដល់ក្រោយរៀបការបើទោះបីជាធ្លាប់សាងកំហុសតិចតួចធ្វើឲ្យភរិយារង្គៀសចិត្តក៏ដោយចុះលោកហេងគឹមហៀងជាមនុស្សដឹងខុសចេះកែទទួលស្គាល់កំហុសរបស់ខ្លួនចេះលួងលោមភរិយាជាមួយនឹងការសន្យាធ្វើជាប្តីល្អឪពុកល្អជាខែលដ៏ល្អការពារប្រពន្ធកូនខណៈដែលអ្នកនាងការពារប្រពន្ធកូនខណៈដែលអ្នកនាងលោករិយាຫມົດរឿងចិត្តទុនសម្ដីពេលខ្លះអាក្រក់តែល្អចិត្តអ្វីដែលកាន់តែសរសើរទៀតនោះក្រោយពីចេញខែកូនបានប៉ុន្មានខែលោកហេងគឹមហៀងថែមទាំងសាក់រូបភរិយាលើដើមទ្រូងថែមទៀតផងទោះបីជាយ៉ាងណាមានមតិខ្លះលើកឡើងវែកញែកជុំវិញរឿងរូបសាក់នេះទើបលោកក្តៅចិត្តចេញសារឆ្លើយតបតែម្ដង
ជាស្ដែងនៅថ្ងៃទី14ខែមករាឆ្នាំ2023លោកបានបង្ហោះនៅរូបថតសាកភរិយាលើទ្រុងហើយពោលពាក្យឆ្លើយតបអ្នកទៅថាចង់បញ្ជាក់ទៅបងបងមួយចំនួនតូចឲ្យបានជ្រាបថាខ្ញុំឲ្យជាងសាក់រូបប្រពន្ធនៅលើដើមទ្រុងតន់មិនមែនថតរូបប្រពន្ធយកមកបិទនៅលើដើមទ្រុងទេអញ្ចឹងហើយសូមមេត្តាគិតមុននឹងនិយាយផងទៅចាត់ទុកថាខ្ញុំជាសម័យខ្លួនសុំទៅចោះដូចឬមិនដូចវាជាទឹកដៃរបស់ជាងគាត់ជាអ្នកធ្វើណាមួយទើបតែបាន 50% មួយទៀតសាច់ខ្ញុំឈាមខ្ញុំខ្ញុំចង់ធ្វើអ្វីជាសិទ្ធិរបស់ខ្ញុំយល់អ្នកឯងគ្មានសិទ្ធិអីមកចេះលើកដាក់ឬក៏មកកំណត់លើជីវិតរបស់ខ្ញុំឡើយព្រោះថាអ្នកឯងគឺជាអ្នកដតីសុទ្ធសាធតែប៉ុណ្ណោះកុំចង់តាំងខ្លួនឯងជាអ្នកចេះដឹងបើសិនជាអ្នកនៅមានកម្រិតរៀនប្រើល្អជាងប្រើហើយអើពេកបានចិត្តតើពួកនេះវើយបាននេះគឺជាពាក្យសម្ដីរបស់លោកគឹមហៀងដែលត្រូវជាប្តីរបស់អ្នកនាងលឺបរិយាបានឆ្លើយទៅកាន់អ្នកដែលថាលោកសាក់រូបនៅលើដើមទ្រុងដែលជារូបភរិយារបស់លោកមិនដូចបាទព័ត៌មានទី3នេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដាននូវព័ត៌មានទាំង3នេះតាំងពីដើមរហូតដល់ចប់ខ្ញុំបាទសូមជូនពរឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាមានសុខភាពល្អគ្រប់គ្រប់គ្នានិងជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងគ្រប់ទីកន្លែង។